អញ្ចឹងការពង្រឹងសុខភាពប្រជាពលរដ្ឋត្រូវពង្រឹងពេទ្យបាទប៉ុន្តែពីដើមឡើយយើងមានការព្យាបាលយើងមានទៅរកគូផ្លុំមានការព្យាបាលបុរាណឬមួយក៏យ៉ាងដែរការកន្លងទៅដូចខ្ញុំអាសាលើកមានអ្នកជំងឺមួយចំនួនរត់ទៅរើលោកគ្រូលោកធរប្រសងប្រសងប្រាប់ថាអាត្មាឈឺត្រកទៅពេទ្យដែរអញ្ចឹងចង់មិនចង់ការព្យាបាលផ្នែកវិទ្យាសាស្ត្រនេះគឺជាកត្តាមួយដែលអាចពិតប្រាកដហើយយើងអាចធ្វើបានហើយពង្រឹងបានអញ្ចឹងអ្វីដែលសំខាន់គឺការពង្រឹងសមត្ថភាពហើយការពង្រីកនៅវិសាលភាពយើងមិនតែពង្រឹងតែមួយកន្លែងទេយើងពង្រីកវិសាលភាពដោយរុញឲ្យដល់គៀកទៅនៅប្រជាពលរដ្ឋនេះគឺជាអភិក្រមនៅក្នុងការពង្រីកនៅសមត្ថភាពព្យាបាលពង្រីកទាំងសមត្ថភាពនៅនឹងកន្លែងបើន័យថាពីមុនយើងធ្លាប់បាន100ក្រែឥឡូវយើងអាចព្យាបាលឡើង300ក្រែថែមកន្លែងនេះមិញដូចបាន200ក្រែថែមទៀតហើយថ្ងៃក្រោយយើងនឹងពង្រីកទៅជាពេទ្យតំបន់អាចធំប៉ុន្តែពង្រីកសមត្ថភាពរុញទៅដល់មូលដ្ឋានយើងមិនអាចប្រមូលផ្ដុំនៅតែរាជធានីភ្នំពេញបាននោះទេជំហានមួយយើងធ្វើនៅថ្នាក់ជាតិប៉ុន្តែឥឡូវយើងចាប់ផ្ដើមរុញបន្តធ្វើយ៉ាងណាឲ្យសេវាទៅដល់មូលដ្ឋានទៅតាមកម្រិតនិងសមត្ថភាពដែលយើងអាចធ្វើបានអញ្ចឹងការពង្រីកតាមអភិក្រមដែលយើងអាចធ្វើបានដោយសារការពង្រឹងសមត្ថភាពជាពិសេសទំនើបកម្មនិងការបំពាក់នៅសមត្ថភាពព្យាបាលជំងឺកម្រិតខ្ពស់បច្ចេកទេសខ្ពស់គឺมันងាយស្រួលទេទាំងការប្រោះប្រដាល់ធនធានមនុស្សទិញម៉ាស៊ីន scanner មានថវិកាទិញមកគេផ្សាយ6ខែឬមួយឆ្នាំធ្វើបានប៉ុន្តែมันអាចយកអ្នកឯកទេសធម្មតាมันជំនាញទៅប្រើប្រាស់ scanner ទីរៀបចំបង្គើសម្រាប់ព្យាបាលមហារីកអាចរៀបចំមានថវិកាធ្វើបានក្នុងមួយឆ្នាំយើងបំពាក់បានប៉ុន្តែបើគ្មានឯកទេសពេទ្យឯកទេសជំនាញយើងមិនអាច